សួស្តីអ្នកនរគ្នាវីដេអូមួយនេះខ្ញុំបង្ហាញពី website ឬក៏ app មួយសម្រាប់ធ្វើការទិញលេខទូរស័ព្ទក្រៅប្រទេសដែលយើងទិញរយៈពេលខ្លីឬក៏រយៈពេលវែងឬក៏យើងទិញដើម្បីទទួលជាមួយនឹងលេខ code SMS ដែលយើងចង់ verify ជាមួយនឹង platform ណាមួយដូចជា Facebook ឬក៏ social media ផ្សេងៗទៀតអញ្ចឹងណាអញ្ចឹងខ្ញុំប្រើប្រាស់ជាមួយនឹង SMS pool ហើយយើងអាចចូល website របស់វាដើម្បីធ្វើការ register ចុះឈ្មោះឬក៏មួយទៀតអ្នកនរគ្នាអាច install app បាននៅលើ iOS ឬក៏ Android ដែលយើង search ជាមួយនឹង SMS pool ហ្នឹងណាឥឡូវនេះខ្ញុំធ្វើការ log in សិនដោយសារខ្ញុំបាន register តាមរយៈ website វាអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការចុះឈ្មោះសម្រាប់ទិញជាមួយនឹងលេខទូរស័ព្ទដើម្បីយក SMS verify អាចចុច link នៅលើ caption ហ្នឹងបានអញ្ចឹងឥឡូវខ្ញុំបានចូលហើយហើយខ្ញុំចូលជាមួយនឹង app វានៅក្នុង iOS ហើយខ្ញុំ log in ជាមួយនឹង account របស់ខ្ញុំអញ្ចឹងនេះគឺជា dashboard ដែលយើងបង្ហាញហ្នឹងហើយបន្តមកទៀតខ្ញុំនៅបង្ហាញពីការដាក់ជាមួយនឹង credit ចូលអញ្ចឹងសម្រាប់ credit balance ហ្នឹងវាគិតជា point ណាអញ្ចឹងយើងអាចទិញតាមកម្រិតដែលយើងចង់បានទៅខ្ញុំលើកឧទាហរណ៍ទិញ100 credit 100 credit ស្មើនឹង $1.99 ដុល្លារអញ្ចឹងយើងអាចធ្វើការទិញតាមរយៈការប្រើប្រាស់ជាមួយនឹង Visa card ឬក៏ Mastercard របស់យើងបានអញ្ចឹងឥឡូវខ្ញុំសាកទិញឥឡូវខ្ញុំទិញបានហើយអញ្ចឹងខ្ញុំចំណាយអស់$2.19ដោយសារតែវាបូកជាមួយ service មួយចំនួនទៀតរបស់ Apple អញ្ចឹងណាឥឡូវយើងទិញបានគឺយើងទទួលបានជាមួយនឹង credit 100 credit ហើយយើងអាចធ្វើការជួជាមួយនឹងលេខទូរស័ព្ទឬក៏យើងអាចធ្វើការទិញ SMS ដើម្បីទទួលបានសារក្នុងការ activate ទៅលើ social media ណាមួយអញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងអ្នកនរគ្នាអាចស្រាវជ្រាវខ្លួនឯងបានអ្វីដែលសំខាន់គឺភាគច្រើនខ្ញុំប្រើតែ SMS ទេឧទាហរណ៍ថាយើងចង់ verify account Facebook របស់យើងអញ្ចឹងណាអញ្ចឹងយើងចង់បានលេខទូរស័ព្ទណាមួយឬក៏លេខទូរស័ព្ទនៅប្រទេសណាមួយអញ្ចឹងណាអញ្ចឹងកន្លែង service នេះយើងអាចជ្រើសរើស Facebook មកឧទាហរណ៍ណាហើយ country យើងយកប្រទេសណាដែលយើងចង់បានទៅខ្ញុំលើកឧទាហរណ៍ថា United States ហើយបន្ទាប់មកយើងចុចកន្លែង quick purchase នេះក៏បានដែរយើងចុចទៅគឺវានឹងទិញឲ្យយើងឆាប់រហ័សតែម្ដងអញ្ចឹងយើងទទួលបាននៅលេខ US 1នេះដូចអ្នកនរគ្នាឃើញក្បាលបូក18ហ្នឹងណាអញ្ចឹងយើងអាចប្រើប្រាស់លេខទូរស័ព្ទហ្នឹងដើម្បី verify ជាមួយនឹង account Facebook របស់យើងបានហើយអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេអរគុណបាយបាយ